យើងបន្តទៅកាន់នៅវីដេអូសេចក្តីជូនដំណឹងបកា20ចំណុច22បន្តទៅទៀតលឹងទេពុកម៉ែបងប្អូនមើលអត់ឃើញមុខខ្ញុំទេណាដោយសារតែអីយប់ហើយខ្ញុំមកអង្គុយថតវីដេអូនៅខាងក្រៅកុំឲ្យថ្លង់គេអញ្ចឹងអីខ្ញុំបកស្រាយបន្តទៅទៀតចំពោះអ្នក comment សូមអ្នក comment ទាំងអស់ចូលមកស្ដាប់ខ្ញុំបូករួមទាំងអស់ចូលទៅក្នុងការ feedback ហើយខ្ញុំអត់បានចូលទៅឆ្លើយតប comment ម្ដងមួយទេសូមចូលមកស្ដាប់រាល់ការបកស្រាយរបស់ខ្ញុំជាវីដេអូមាន comment ខ្លះគាត់ថាខ្ញុំនឹងជាដៃជើងរបស់សម្ដេចពុកហ៊ុនសែនឬមួយក៏ថាខ្ញុំនឹងគឺជាមនុស្សក្រុមការងាររបស់សម្ដេចពុកខ្ញុំបញ្ជាក់បន្តិចខ្ញុំគឺជាប្រជាជនសាមញ្ញធម្មតាប្រជាជនស្រូតត្រង់ដែលរងគ្រោះណាខ្ញុំគឺជាប្រជាជនខ្មែរឈាមខ្មែររស់នៅក្នុងប្រទេសកម្ពុជាបោះឆ្នោតគ្រប់គ្រងបុគ្គលណាដែលមានសមត្ថភាពដឹកនាំប្រទេសធ្វើជាខ្នងបង្អែកឲ្យប្រជាជនមានសភាពរឹងមាំទាំងផ្លូវចិត្តផ្លូវកាយគ្រប់គ្រាន់សម្រាប់ឲ្យប្រជាជនផ្អែកបានពឹងពាក់បានក៏ដូចជាអាចការពារទឹកដីការពារប្រទេសជាតិបានក្នុងនាមខ្ញុំជាប្រជាជនខ្មែរឈាមខ្មែរម្នាក់ខ្ញុំក៏បានរួមចំណែកនៅក្នុងការបោះឆ្នោតគ្រប់គ្រងសម្ដេចពុកហ៊ុនសែនជានាយករដ្ឋមន្ត្រីគ្រប់អាណត្តិទាំងអស់តាំងពីលោកនៅជានាយករដ្ឋមន្ត្រីមកអញ្ចឹងសម្រាប់ការឆ្លើយតបរបស់ខ្ញុំនៅក្នុងវីដេអូនេះខ្ញុំចង់បញ្ជាក់ប្រាប់ថារាល់ការធ្វើវីដេអូរបស់ខ្ញុំអត់មានលើកជើងឬកាន់ដៃបុគ្គលណាម្នាក់ទេហើយក៏អត់ធ្វើដើម្បីអ្នកណាគេម្នាក់ដែរក្នុងនាមជាជនរងគ្រោះរបស់ខ្ញុំធ្វើដោយសារភាពជាជនរងគ្រោះរបស់ខ្ញុំហើយក៏តាមការសន្យាដែលខ្ញុំធ្លាប់សន្យាជាមួយនឹងសម្ដេចពុកពួកអីពេលក្រុមក្បត់ជាតិរួមដៃគ្នាប្លន់ខ្ញុំក៏មានរួមចំណែកនៅក្នុងការជួយពីសម្ដេចពុកដូចគ្នានៅក្នុងការតាមដានស៊ើបអង្កេតរហូតដល់ថ្ងៃហ្នឹងទើបខ្ញុំអាចរួចខ្លួនបានដូចគ្នាដែរអញ្ចឹងខ្ញុំគឺជាប្រជាជនហើយគ្រប់ប្រជាជនទាំងអស់ណាក៏ដោយដែលបានបោះឆ្នោតគ្រប់គ្រងនាយករដ្ឋមន្ត្រីរបស់ខ្លួននៅពេលដែលបកគោនោះក្លាយខ្លួនទៅជានាយករដ្ឋមន្ត្រីមិនថាអ្នកនោះជាអ្នកណាគេទេគឺមានតួនាទីមានកាតព្វកិច្ចហើយក៏មានក្រមងារក៏ដូចជាមានតួនាទីជាឪពុកជាម្ដាយទី2របស់ប្រជាជនទូទាំងប្រទេសទាំងអស់ស្មារតីគ្នាដូចគ្នាមួយខ្ញុំអញ្ចឹងក្នុងនាមខ្ញុំជាប្រជាជនដែលជ្រកនៅក្រោមម្លប់ដឹកនាំរបស់សម្ដេចពុកហ៊ុនសែនណាខ្ញុំក៏ជាកូនម្នាក់នៅក្នុងប្រទេសនឹងរបស់គាត់ដូចគ្នាហើយខ្ញុំមិនបានស៊ីប្រាក់ខែមកកាក់ម៉ាស៊ីនពីសម្ដេចពុកទេរាល់ពេលដែលខ្ញុំមានបញ្ហាខ្ញុំប្រឈមមុខដោះស្រាយដោយខ្លួនឯងមិនមានការជួយជ្រោមជ្រែងពីសម្ដេចពុកខ្ញុំហត់ទៅហត់មកត្រូវគេតាមស្លាប់ខ្ញុំគ្រប់ទីកន្លែងក៏អត់មានការជួយពីសម្ដេចពុកដែរខ្ញុំបញ្ជាក់ឲ្យច្បាស់នៅក្នុងវីដេអូរបស់ខ្ញុំហើយខ្ញុំធ្វើការជាការងារឯកជននៅខាងក្រៅពីមុនមកខ្ញុំមិនមែនជាមនុស្សកុំថាឡើយមិនមែនជាមនុស្សជាក្រុមការងាររបស់សម្ដេចពុកសូម្បីតែការងាររដ្ឋក៏ខ្ញុំមិនមែនជាមនុស្សម្នាក់ដែលមានតួនាទីការងារពាក់ព័ន្ធជាមួយនឹងការងាររដ្ឋដែរគឺកន្លងមកគឺខ្ញុំធ្វើទៅលើការងារឯកជនអត់មានពាក់ព័ន្ធជាមួយនឹងតួនាទីឬមួយក៏ជាការងាររបស់រដ្ឋទេខ្ញុំបញ្ជាក់បើពុកម៉ែបងប្អូនថ្ងៃណាមួយរងគ្រោះដូចខ្ញុំអញ្ចឹងពុកម៉ែបងប្អូននឹងធ្វើវីដេអូនិយាយដូចគ្នាមួយខ្ញុំអញ្ចឹងណាហើយការនិយាយរបស់ពុកម៉ែបងប្អូនណាមិនមែនសំដៅថាឲ្យតែការនិយាយបែបហ្នឹងគឺជាមនុស្សដែលគេបញ្ជាមកនិយាយឬមួយក៏ជាអ្នកណាគេម្នាក់ពុកម៉ែបងប្អូនក្នុងនាមយើងជាប្រជាជនសម្ដីសម្ដៅមកចំនួនក៏យើងមានភាពយើងមានសិទ្ធិនៅក្នុងការឈឺឆ្អាលទៅកាន់ថ្នាក់ដឹកនាំប្រទេសរបស់យើងដូចគ្នាយើងចាត់ទុកគាត់ជាឪពុកម្ដាយទី2របស់យើងពេលយើងមានទុកយើងចេះប្តឹងគាត់ហើយយើងក៏ចេះការពារកតញ្ញូឲ្យគាត់ក្នុងនាមគាត់ជានាយករដ្ឋមន្ត្រីក៏ជាឪពុកម្ដាយទី2របស់យើងដូចគ្នាដែរខ្ញុំបញ្ជាក់ប្រាប់ពុកម៉ែបងប្អូនខ្ញុំអត់មានទំនាក់ទំនងការងារណាមួយឬទទួលបញ្ជាពីសម្ដេចពុកហ៊ុនសែននៅក្នុងការបកស្រាយរឿងជាច្រើនទេណាមានតែខ្ញុំព្យាយាមបកស្រាយឲ្យចង់ប្រយគាត់ស្ដាប់វិញទៀតអានឹងវាគឺជាការពិតហើយក៏មានការយល់ច្រឡំច្រើនពេកពុកម៉ែបងប្អូន
ពុកម៉ែបងប្អូនត្រូវដឹងថាប្រជាជនបោះឆ្នោតជ្រើសរើសនាយករដ្ឋមន្ត្រីមកទុកជាទីពឹងទុកជាទីពឹងទុកជាទីពំនាក់សម្រាប់ការពារខ្លួនឯងនៅថ្ងៃណាមួយពេលដែលយើងមានបញ្ហាមានគ្រោះថ្នាក់មានអាសន្នអញ្ចឹងនៅថ្ងៃណាមួយដែលយើងមានគ្រោះថ្នាក់យើងមានអាសន្នយើងទៅពឹងពាក់អ្នកដែលយើងបានបោះឆ្នោតឲ្យយើងអត់ខុសទេហើយមិនមែនមានតែខ្ញុំទេដែលមានសិទ្ធិប្រជាជនទូទាំងប្រទេសកម្ពុជាទាំងអស់មានសិទ្ធិនៅក្នុងការរាយការណ៍ធ្វើសេចក្តីរាយការណ៍អំពីទុក្ខលំបាករបស់ខ្លួនឯងក្នុងនាមជាជនរងគ្រោះត្រូវគេតាមស្លាប់ត្រូវគេតាមប្លន់ឬមួយក៏ពេលដែលយើងដឹងអំពីពាក់ព័ន្ធជាមួយនឹងបញ្ហាពួកចារកម្មក្បត់ជាតិដែលលាក់ខ្លួនគឺយើងមានតួនាទីធ្វើដូចគ្នាមិនតែខ្ញុំឯពុកម៉ែបងប្អូនក៏ដោយហើយបើថ្ងៃណាមួយពុកម៉ែបងប្អូនណាដឹងថាអ្នកណាជាចារកម្មក្បត់ជាតិលាក់ខ្លួនពុកម៉ែបងប្អូនណាត្រូវចេះការពារខ្លួននឹងត្រូវគេតាមស្លាប់ដូចខ្ញុំអញ្ចឹងពេលខ្លះយើងអត់មានចេតនាចង់ដឹងរឿងរបស់ពួកវាទេប៉ុន្តែចៃដន្យអីពួកវាហ្នឹងឯងកាងអំណាចវាឆ្លើយជាងអីទៀតយើងមិនចង់ប៉ះមួយវាក៏វាចង់ប៉ះមួយយើងដែរអញ្ចឹងបានថាពុកម៉ែបងប្អូនត្រូវតែប្រយ័ត្នប្រយែងខ្ញុំឆ្លើយតបជាមួយនឹងខមមិនពុកម៉ែបងប្អូនណាដែលគាត់សួរថាខ្ញុំនឹងអីគេធ្វើការឲ្យតាសែនឬមួយក៏ថាខ្ញុំនឹងនិយាយឲ្យតាសែនហ្នឹងគឺសម្ដេចពុកនឹងឯងណាខ្ញុំថាពូបងប្អូនមាក្មួយអ្នកដែលខមមិនហ្នឹងណាហ៊ានបើកចិត្តឲ្យតលាយហើយធ្វើអីក៏ដោយប្រកាន់យកខាងស្ដាំយកភាពវិជ្ជមានជាគោលពេលណាយើងបែកឆ្វេងយើងនិយាយអត់ដឹងខុសអត់ដឹងត្រូវក្នុងនាមយើងជាប្រជាជននៅក្នុងប្រទេសពេលណាដែលយើងមានទុក្ខលំបាកគឺយើងត្រូវការថ្នាក់ដឹកនាំប្រទេសឲ្យជួយឲ្យស្ដាប់ឲ្យដោះស្រាយយើងមិនមែនបោះឆ្នោតដែរយកនាយករដ្ឋមន្ត្រីមកទុកចោលទេណាខ្ញុំចង់ឲ្យពុកម៉ែបងប្អូនដឹងថាអញ្ចឹងទុក្ខលំបាករបស់ប្រជាជនត្រូវចែករំលែកទៅឲ្យនាយករដ្ឋមន្ត្រីរឿងមួយណាដែលនាយករដ្ឋមន្ត្រីអាចដោះស្រាយបានខ្ញុំប្រាប់ទោះបីយើងជាប្រជាជនសាមញ្ញក៏ដោយប៉ុន្តែទុកអង្វល់មួយចំនួនណាអត់អាចមានអ្នកណាគេម្នាក់មានសមត្ថភាពដោះស្រាយយើងបានក្រៅពីនាយករដ្ឋមន្ត្រីទេដោយករណីខ្ញុំអញ្ចឹងទោះបីខ្ញុំជាប្រជាជនខ្ញុំអត់ដែលស្គាល់សម្ដេចពុកនៅខាងក្រៅខ្ញុំអត់ដែលស្គាល់នាយករដ្ឋមន្ត្រីនៅខាងក្រៅហើយខ្ញុំក៏អត់ដែលស្គាល់អ្នកធ្វើបាបខ្ញុំពីមុនមកក៏ប៉ុន្តែមកដល់ថ្ងៃនេះក្រៅពីសម្ដេចពុកហ៊ុនសែនអត់មានអ្នកណាគេម្នាក់អាចជួយខ្ញុំបានទេណាអញ្ចឹងយើងបោះឆ្នោតគ្រប់គ្រងនាយករដ្ឋមន្ត្រីមកដើម្បីអីគឺជាមនុស្សតែម្នាក់ដែលអាចជួយយើងពីអ្វីដែលអ្នកដតីគេមិនអាចជួយយើងបានអ្វីដែលអ្នកដតីធ្វើមិនបានគឺមានបុគ្គលម្នាក់នឹងដែលអាចធ្វើបានអ្វីដែលអ្នកដតីជួយយើងមិនបានតែមានបុគ្គលម្នាក់នឹងដែលអាចជួយយើងបានទើបយើងទាមទារឲ្យត្រូវតែមានដាច់ខាតនាយករដ្ឋមន្ត្រីដែលប្រកាន់យកខាងស្ដាំហើយនាយករដ្ឋមន្ត្រីដែលការពារជីវិតប្រជាជនហើយអ្នកណាក៏ដោយចូលមកក្នុងเพจរបស់ខ្ញុំសូមមេត្តាគុំធ្វើការវាយប្រហារទៅកាន់សម្ដេចពុកហ៊ុនសែនដោយសារមូលហេតុអីខ្ញុំជាប្រជាជនរបស់សម្ដេចពុកជាអ្នកបោះឆ្នោតគ្រប់គ្រងគាត់ជានាយករដ្ឋមន្ត្រីខ្ញុំមានរឿងពាក់ព័ន្ធដល់អាយុជីវិតមានតែសម្ដេចពុកហ៊ុនសែនទេដែលអាចដោះស្រាយរឿងនឹងឲ្យខ្ញុំបានចំណងមួយហ្នឹងតតែសម្ដេចពុកជាអ្នកកាត់ខ្សែនឹងបើមិនអញ្ចឹងទេពួកក្រុមអ្នកដែលតាមស្លាប់ខ្ញុំអ្នកដែលចងចំណងមួយហ្នឹងអត់ដោះលែងខ្ញុំទេមានរឿងតែពីរទេទី1អ្នកចងចំណងហ្នឹងត្រូវការស្រាយខ្សែចំណងហ្នឹងតតែអ្នកចងហ្នឹងស្រាយបានអាចបានទី2មានតែសម្ដេចពុកហ៊ុនសែនទេដែលមានសិទ្ធិកាត់ផ្ដាច់ចំណងហ្នឹងបានដោយមិនចាំបាច់សុំការបកស្រាយពីអ្នកណាទាំងអស់ដូច្នេះខ្ញុំហាមទៀតអ្នកដែលចូលមកក្នុងខមមិនខ្ញុំគុំវាយប្រហារសម្ដេចពុកឲ្យសោះខ្ញុំផ្ដាំណាហើយហ៊ានយកខួរក្បាលគិតប្រកាន់យកខាងស្ដាំជាគោលកុំផ្អៀងខ្លាំងពេកណាកុំដប់គុត